ស្រីគន្ធជាទីមេត្រីក្រមនាវាឆ្មាំសមុទ្ររបស់ប្រទេសក្រិកបានបានប្រមៀនទៅលើកប៉ាល់ដកតុមនិញរបស់ទូគីដែលបានធ្វើសកម្មភាពគួរឲ្យសង្ស័យនៅចំពោះមុខភៀតតੰតឹងដែលបាននឹងកំពុងកើនកាល់ឡើងស្រាប់នៅក្នុងរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះ ចំពោះមុខភាពតាមតੰងដែលបាននឹងកំពុងកាន់ឡើងស្រាប់នៅក្នុងរយៈពេលប្រហែលសប្តាហ៍ចុងក្រោយក្រុមនាវិកឆ្នាំសម្បត្តិរបស់ប្រទេសក្រិកបានធ្វើសកម្មភាពបាញ់ប្រមៀនទៅលើកប៉ាល់ដឹកទំនិញមួយគ្រឿងដែលធ្វើដំណើរនៅក្នុងដែនទឹកអន្តរជាតិនៅដំបន់សមុទ្រអេជីននេះបតាមការដកស្រង់ការផ្សាយពីទីភ្នាក់ងារសារព័ត៌មានអាសាសេរ៉ានៅថ្ងៃច័ន្ទទី12ខែកញ្ញាឆ្នាំ2022សេចក្តីថ្លែងការណ៍របស់ឆ្មាំសមុទ្រទូគីបានឲ្យដឹងថាមិនមានអ្នករងគ្រោះថ្នាក់ណុទេនៅក្នុងហេតុការណ៍ដែលបានកើតឡើង កាលពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងទៅនៅចំងាយ20គីឡូម៉ែត្រពីភិបិនារដីនៃកោះប៊ូស្កាដារបស់ទូគីសេចក្តីថ្លែងការណ៍បានបន្តទៀតថាការលាយការបាញ់ប្រមៀនពីសំណាក់នីវៀ២គ្រឿងរបស់ក្រិកនីវៀឆ្នាំសម្បត្តិទូគី២គ្រឿងក៏ត្រូវបានចុះលាត់ទៅកាន់ដបាត់នោះផងដែរចំណែកខាងកងឆ្នាំសម្បត្តិក្រិកក៏បានធ្វើទស្សនកិច្ចដែរថាខ្លួនពិតជាបានបាញ់ប្រមៀនទៅលើកប៉ាល់មួយគ្រឿងដែលធ្វើដំណើរនៅក្នុងសកម្មភាពគួរឲ្យសង្ស័យនៅក្នុងដែនទឹករបស់ក្រិកក្បែរនឹងកោះ Lesbos បតាមអញ្ញាធរក្រេកកាប៊ីតែនកប៉ាល់ដឹកទំនឹងនោះມັນព្រមអនុញ្ញាតឲ្យមានការទรวจពិនិត្យហើយក្រោយមកក៏ត្រូវបានអមដំណើរចេញទៅកាន់ដែនតឹករបស់ទូគីវិញហើយពួកគេក៏បានជន់ដំណឹងអំពីឧបទ្ទហេតុនេះដែលអញ្ញាធរដែនសមុទ្រទូគីផងដែរតាមបានការហេតុខាងលើត្រូវបានគេស្គាល់ថាគឺជាផ្លូវដែលកប៉ាល់ជាច្រើនប្រាប់ប្រាស់ដើម្បីនាំជនភៀសខ្លួនចេញពីទូគីទៅកាន់អ៊ីតាលីនិងក្រេកដែលជាសមាជិកនៃសហភាពអឺរ៉ុបកងកម្លាំងឆ្មាំសមុទ្ររបស់ក្រេកបាននិយាយថា បានតែងតែធ្វើការឆែកឆេរជាប្រចាំទៅលើកប៉ានៀនីយ៉ាដែលបញ្ហាសកម្មភាពសង្ស័យនៅដំបន់សមរតឥជិនក៏បានជាក់ផងដែរថាក ريك នឹងទូគីដែលជាប្រទេសជិតខាងគឺបានបន្តស្ថិតនៅក្នុងបញ្ហាជំនួសរំរៃអរិយពេររ៉បទូសវណ្ណមកហើយគណៈដែលភៀបតັ້ງបានការឡើងអំឡុងប្រមាណសប្តាហ៍កន្លងទៅនេះដែលសាធារណជនទាំងសងខាងបានចោតគ្នាទៅវិញទៅមកអំពីសកម្មភាពរុំលប់ដែនអាកាស